បាទថ្ងៃនេះខ្ញុំចង់ចែករំលែកពាក្យលើកទឹកចិត្តមួយឃ្លាភាពទៀងទាត់មានសារៈសំខាន់ជាងភាពល្អឥតខ្ចោះ Consistency is more important than perfection មានន័យថារាល់ការចាប់ផ្ដើមធ្វើអ្វីមួយយើងអាចល្អឥតខ្ចោះបានទេឧទាហរណ៍ក្នុងនាមយើងជាសិក្ខាកាមជាអ្នកសិក្សារៀនសូត្រចឹងការសិក្សាភាសាអង់គ្លេសអញ្ចឹងមុននឹងយើងអាចនិយាយភាសាអង់គ្លេសជាផ្លូវការបានលុះត្រាតែយើងឆ្លងកាត់អំពីរឿងទូចចាប់ផ្ដើមពីអក្ខរក្រម alphabet ក៏ដូចជាការសិក្សាភាសាខេមរៈភាសារបស់យើងដូចគ្នាកាលពីយើងនៅកុមារភាពយើងឆ្លងកាត់គ្រូច្រើនមែនទែនមែនទេហ្នឹងហើយតម្រាំតែយើងអាចសរសេរអីបានដូចសពថ្ងៃនេះគឺយើងចាប់ផ្ដើមការសរសេរគ្រូទាញដៃផងតម្រង់បិចផងខ្មៅដៃផងតម្រាំតែបានសរសេរល្អឥតខ្ចោះដូចនាពេលបច្ចុប្បន្នអញ្ចឹងមានន័យថារាល់ការធ្វើអីមួយយើងមិនអាចចាំរហូតដល់តែយើងមានអ្វីគ្រប់យ៉ាងទើបយើងចាប់ផ្ដើមទេគឺយើងចាប់ផ្ដើមនៅពេលដែលយើងមិនមានអ្វីសោះប៉ុន្តែយើងចាប់ផ្ដើមរាល់ជំហាននៃការរីកចម្រើនគឺចាប់ផ្ដើមពីមួយជំហានតូចៗដែលយើងចាប់ផ្ដើមបើយើងគ្រាន់តែមានគំនិតយើងមិនដែលចាប់ផ្ដើមស្មើនឹងសូន្យអូខេ